កីឡាចំនួន12ប្រភេទកំពុងតែបន្តសកម្មភាពរបស់ខ្លួនយ៉ាងសកម្មនៅក្នុងព្រឹត្តិការណ៍កីឡាសិស្សមជ្ឈមសិក្សាថ្នាក់ជាតិឆ្នាំ2023ដោយក្នុងនោះបើនិយាយអំពីការប្រកួតកីឡាបាល់ទះបាល់ទាត់និងបាល់បោះកំពុងតែដំណើរការប្រកួតសន្សំពិន្ទុក្នុងពូលនៅទីលាននៃពហុកីឡដ្ឋានជាតិអូឡាំពិកសម្រាប់លទ្ធផលបណ្ដោះអាសន្ននៃប្រភេទកីឡាបាល់ទះនារីគឺក្រុមខេត្តពោធិ៍សាត់បានយកឈ្នះក្រុមខេត្តកំពតនៅក្នុងលទ្ធផល3-0ខណៈដែលបាល់ទះបុរសក្រុមខេត្តក្រចេះចាញ់ខេត្តត្បូងឃ្មុំ3-0កំពង់ស្ពឺបានឈ្នះតាកែវ3-1ខណៈដែលខេត្តកណ្ដាលបានយកឈ្នះក្រុមបន្ទាយមានជ័យដោយលទ្ធផល3-1ចំពោះលទ្ធផលកីឡាបាល់បោះនារីក្នុងសាលនៅឯទីលានមជ្ឈមណ្ឌលជាតិវឹកវើងកីឡារួមមានខេត្តតាកែវបានយកឈ្នះខេត្តព្រៃវែង28-9ខេត្តសៀមរាបបានយកឈ្នះស្វាយរៀង29-17បន្ទាយមានជ័យចាញ់កំពង់ឆ្នាំង11-43បាត់ដំបងចាញ់កំពង់ចាម26-29ត្បូងឃ្មុំចាញ់កំពង់ស្ពឺ25-40ក្រៅពីនេះក៏មានលទ្ធផលចំនួន13ប្រកួតផ្សេងទៀតលើផ្នែកបាល់បោះបុរសនារីនៅទីលានខាងក្រៅនៃពហុកីឡដ្ឋានជាតិអូឡាំពិកផងដែរសូមបញ្ជាក់ផងថាការប្រកួតកីឡាសិស្សមជ្ឈមសិក្សាថ្នាក់ជាតិឆ្នាំ2023បានដំណើរការប្រកួតចាប់ពីថ្ងៃទី2ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2023នៅរាជធានីភ្នំពេញដោយមានក្រុមប្រតិភូកីឡាមកពី25រាជធានីខេត្តក្រុងវឹកនិងកីឡាករកីឡាករនីចំនួន3,257នាក់លើ12ប្រភេទកីឡាស្មើនឹង105វិជ្ជាសាស្ត្រចំពោះកីឡាទាំង12ប្រភេទរួមមានបាល់ទាត់បាល់ទះបាល់បោះអត្តពលកម្មវាយសីវាយកូនឃ្លីលើតុតៃក្វាន់ដូ WT តៃក្វាន់ដូ ITF ប៊ូលប៉េតង់គុនល្បុក្កតោហែលទឹកនិងការ៉ាតេ